ព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលសូមព្រះអង្គអត់ទោសបាបដល់ទូលបង្គំទាំងអស់គ្នាសូមយាងមកគង់ក្នុងចិត្តទូលបង្គំទាំងអស់គ្នាសូមយាងមកគង់ក្នុងចិត្តទូលបង្គំទាំងអស់គ្នាសូមកែទូលបង្គំឲ្យក្លាយជាមនុស្សដែលព្រះអង្គសពតីកុំនាំទូលបង្គំទៅប្រព្រឹត្តអាក្រក់តែសូមជួយឲ្យទូលបង្គំរួចពីថ្ងៃនៃសេចក្តីអាក្រក់វិញសូមប្រទានអាហារប្រចាំថ្ងៃនេះឲ្យទូលបង្គំបានឆ្អែតសូមអរគុណព្រះអង្គនៅថ្ងៃនេះដែលបានប្រទានលុយមកផែនដីនេះឲ្យទូលបង្គំចាយទូលបង្គំសូមអរគុណព្រះអង្គគ្រប់ការទាំងអស់ក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនណែចែកគ្នា4នាក់ចែកគ្នាហើយបួនម្នាក់1000នេះកូននេះយកឲ្យម្នាក់ជាប់ចកេះនោះប៉ាយហើយនឹងយាយយាយកងហើយកងបានហើយសូមថ្វាយព្រះពរព្រះយាមចាស់ក្នុងនាមព្រះយេស៊ូវអាមែន